cha cho mình số lục sấy này nên cả nhà chỉ tì cột nên chỉ tì mình trai cha không xây sành bao phong bao ông cha phải suy nghĩ cha sầm rạp về liền là nghĩ nếu nhung trong cha đầm này lục nẹm pi cha phẹt đây phiệp rồi bỏ ó nữa chaได้สำลังเคยนรีมันเนี่ยได้กอดคลายปองหนึ่งแหลกบองจ้าแหลกบองคลั่งเหมือนเต้จ้ามนบอกสกอรู้ฮะนะจ้าตัวยกรู้จ้ายกหมอกเฟอร์ชีเพลยีจ้ายังยมสำคัญจุนติกจ้าเมียนเป็นมุ้ยได้รู้เตอร์กูสเรในขนมจำกัดบอกนึงจ้ารู้บอกซัวเนี่ยในกราวหมูกรอบนึงท่านาเก้นั่งวันนี้พี่ซาจังนะนาเก้หรือก็นาเก้câuเนี่ยนาจังนะบอกสำลังเคยรู้จ้ะยังดังท่าสำลังเคยได้ปลัวตายลือเกนี่ใหญ่อย่างปีเนี้ยหรือก็สำลังเคยสำรักบ้านเนี้ยมันดังยมปลากระเปียบ้านใหญ่ตีจ้ะปัญหาในขนมนุ่นได้เป็นก็สู้เนี่ยในกราวหมูกรอบกัดเนี่ยกราวหมูกรอบกัดปรับท่านั่นคือจีรู้ได้จีโกนภาษาระบ้านนาเอามีจ้าจีสามโมอับในขนมนุ่นได้บอกบันลือจ้าจังบอกบันชลาวแต่กันเนี่ยในกราวหมูกรอบท่านั่งไอ้ขยมบันลือปีลือเกนี่ใหญ่อย่างปีเนียงได้เนียงแหละบ้องจะลือเกนี่ใหญ่ปีรู้นั่งได้แหละบ้องขนมเพียบเชียถ้าก็ไอแต่รกสวาไม่บานนั่นนะจ้ารู้ไอแต่รกสวาไม่เซย์บานโดยเชียปะโอนบอกกอดนะจ้าโดยเชียปะโอนทลายกอดบานก็ปะท้ายรู้อัดสมัยจัดจังไงจ้ารู้สมัยจัดดาวตามหาแหละบองแตงไงหาทำปะเตจะตักใดไปในตุ่มเลียมตุ่มโลว่าประบีบทำไมได้รู้ในเลยตักใดยุกดาให้จังตักใดยุกดามีฉบับเฉินนะใช่มีฉบับชราญสำหรับสตรีมันเนี่ยให้มันสู้ได้นงการรู้ในนงการไอจะใจมองรู้ในประเทศต่างๆนะแค่นี้จีไอได้บอกอันลือดำนังใช่ไอในขนมนุได้บอกจ้าพอสะอาดยังจับดาบางหางปีใส่สลายยังกระทะสลายไงบ้านจิเปรกัมปีบ้านปรับปีตรงเบอร์ก็สกัมมาเพียบบอกนั้นแผลท่าเอาตกจะเอาใจอาหารได้เชี่ยจำไหนจะบอกกรรมกรนั่งเอาเดินเนียงพอไอ้เบอร์เนียงจังพบตักก็เอามาโยตักนั่งกอมนั่งกอมหรือบ่เนี่ยบ่มร้าหรือก็กอมหรือบ่เนี่ยได้ชนูบอกเอานั่งให้เชียงนี่ติดเตียนนะบอกเอาบันปรับท่าเป็ดไอ้เนียงเรือกัวเสือนั่งเอาเธอชูกัวเสือนั่งคลาตั้งดำใบไอ้เนียงเรือเต๋อให้โยเต๋อจริงจำมาได้ลงเนี่ยก็ไหลนั่งยมมือเต๋อโดยสวิตไอ้ยังมือเคยปีไอ้สไนฮะได้บอกบันเหมียนก็กวาดจับดำทวีการหนึ่งจากขนมปลากัมปีบ้านบางห้าอย่างปีบอกเอามือเคยดำไหลหรือบอกเนียงรู้ได้แหลกบองจมปูนาเอามีขนมใส่เรื่องนี้ได้เอาไว้เดี๋ยวยมไอเรียนบ้าไอ้สไนฮะหรือบอกเอาได้เมียนจมปูรู้คือกวาดมือเคยอย่างปีแพกได้เพียบได้รู้แหลกบองกวาดลือเกณฑ์ใหญ่ปีเนียงจ้ากอดลือเกณฑ์ใหญ่ปีเนียงให้กอดสู้จ้ากอดสู้ให้ก็กอดบ้านสั้นตอนนี้จุ่มมวยนางเนียงได้จ้าให้ในขนมนี้ได้ก็บอกเอาแต่ศาสตร์ดำไหลคล้วนจ้าเมียนกากรุบบับไปในตรำตรายจ้ามนนึงโจแต่การรัวมนนึงยกรัวถ้วยชีแพรจีนะจ้าไว้ได้ยมสลังนังยมเรียนบานอัมปีไปเชียชนในสมัยนู้นได้จนเฉียดอยู่ด้าได้กอดได้บอกจูบจูมวยนึงกำมะกอจะกอดปรับท่าจะกอด say hello คนนี้จะ say hello กอดแมนใหญ่ปีแต่ hello แต่ก็คนนี้เด็กปัตตาพี่บ้านใหญ่แต่การกำมะกอบอกกอดท่าส่งไอ้แปรกงจูมวยเนี่ยจะในเปน้องกำมะกอแต่ก็คนนี้ก็ชลอยตอบมาเว้นแต่การบอกท่าส่งไอ้แปรบ้านจะส่งแปรบ้านโปรตีนโปดอลูกจะยมสลายเปียสมได้เวอร์คัมคนี้นะยมเมื่อเคยปีไปในมนุษย์ในครองสมัยนู้นได้จนจิตอยู่ด้าในไปได้ยืงเวอร์คัมคนี้ดาวยกเป็นเนียมปองจ้ะดาวซาถึงการปองโดยเฉพาะยมชื่อเชี่ยท่านู้ไอได้ปองตายแต่กงจมูกปองตายแต่ปะเตียนเป่าจ้ะแพทย์อะไรได้โปรตายบอกเอาทั่วไก่กาวเซนตายแต่ตัวบ้านโชคใจจ้ะแมนเตนเตอร์โดยเฉพาะเรื่องคลาบ้านบางแห่งถ้าบอกโดยเฉพาะเมกรมจ้ะเมกรมเนี่ยได้โยดังปีฉบับเนี่ยชิ้นเนี่ยมีนมาเนี่ยได้จ้ะในขนมจมน้ำมนุษย์ในขนมสกภูมิเมื่อเคยสนาฮาหรือบอกเคยรู้ด้วยสลายหมองจ้ะโดยเรียบจำภายในกาลำใบตัวโยกจ้ะตัวโยกรัวได้ไล่ยังเมื่อเคยเหนือจุ่มหน่อยมวยตี
ដែលណាអូមីចាដែលណាអូមីបានផ្ដល់អនុសាសន៍ទៅដល់កូនស្រីរបស់គាត់ដែលជារស់ណាឃើញថាចានាងធ្វើអញ្ចឹងមែនចានាងរៀបចំខ្លួនស្អាតបាតហើយមកគេនៅក្រោមជើងបោះអស់ហើយអ្នកទាំងពីរចាប់ដើមសន្ទនាគ្នាចាហើយបោះអស់ហ្នឹងក៏យល់ព្រមចាក៏យល់ព្រមធ្វើតាមសំណើដែលគាត់យល់ដឹងអំពីច្បាប់ផងចាស្អែកឡើងក៏រៀបចំទៀបភ្លឺណាភ្លឺគេហៅថាមេឃព្រៀងណាអញ្ចឹងក៏រៀបចំឲ្យរស់ត្រឡប់ទៅវិញហ្នឹងទៅជួបម្ដាយក្មេកហ្នឹងអត់ឲ្យទៅដៃទៅទេចាគេឲ្យទូលដាក់ស្រូវទូលនៅលើក្បាលហ្នឹងទៅឲ្យម្ដាយក្មេកទៀតកុំឲ្យទៅជួបម្ដាយក្មេកដៃទៅទេខ្ញុំមិនដឹងថានៅក្នុងនោះមានអត្ថន័យបន្ថែមទៀតឬយ៉ាងម៉េចប៉ុន្តែចំណុចនេះខ្ញុំមើលឃើញថាបងអស់ដូចដឹងអំពីហាទំនៀមទម្លាប់ចាប្រពៃណីចាដែលគាត់ដឹងហើយគាត់កាន់តាមគាត់ប្រណិប័តចាគាត់មិនដឹងហើយចាពីមុនខ្ញុំអត់ចង់មើលរឿងហ្នឹងទេខ្ញុំអត់ចង់មើលព្រះគម្ពីរកន្លែងហ្នឹងទេតែព្រោះតែខ្ញុំឮសូមេខ្ញុំពីមុននិយាយថាអីចឹងឯងកន្លែងហ្នឹងចាតាមពិតមិនមែនទេលោកអ្នកមែនទេយើងទៅមើលម្ដងទៀតបានដឹងថាបោះអស់គ្រប់ខ្លួនឯងចាគ្រប់ខ្លួនឯងគ្រប់រស់ចាឲ្យតម្លៃរស់ទៅតាមច្បាប់ទៅតាមទម្លាប់បើខ្ញុំមើលណាចាកន្លែងហ្នឹងគឺមានភាពស្មោះត្រង់ចាមិនមែនទៅមានទំនាក់ទំនងដោយគេថាដោយប្រុសនិងស្រីនេះខ្ញុំជឿជាក់អញ្ចឹងចាឬមួយក៏អត្តន័យនៃការគេងនៅក្រោមជើងនឹងមានបង្កប់អត្តន័យអ្វីទៀតខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំមើលឃើញកន្លែងហ្នឹងគឺព្រះគម្ពីរមានភាពស្មោះត្រង់ចាហើយបោះក៏មានភាពស្មោះត្រង់ចារស់ខ្លួនឯងក៏មានភាពស្មោះត្រង់ចាដែលមិនមែនមកញាក់ចាដូចតួស្រីមកចាប់កធប់តួប្រុសចាប់កធប់តួស្រីមែនទេចាគេគ្រប់គ្នាទៅវិញទៅមកនៅត្រឹមចុងជើងហើយឃើញទេចាហើយពេលដែលគាត់ត្រឡប់ទៅវិញគាត់មានគេហៅថាកាដូកុំឲ្យទៅជួបម្ដាយក្មេកដោយដៃទទេទីចាដោយព្រោះតែការគោរពកោតខ្លាចព្រះហើយខ្ញុំជឿជាក់ថារស់ក៏គោរពកោតខ្លាចព្រះអង្គដែរចាបានជាព្រះអង្គវែកផ្លូវតាមរយៈម្ដាយរបស់គាត់ជំនឿដែលគាត់គោរពម្ដាយរបស់គាត់ទៀតអញ្ចឹងព្រះអង្គវែកផ្លូវចាព្រះអង្គឲ្យបញ្ញាម្ដាយរបស់គាត់ម្ដាយក្មេករបស់គាត់ហើយដល់ឡែកនេះយើងមើលឃើញថាបអូទៀតក៏គាត់ចាគាត់គោរពព្រះអង្គគាត់ឲ្យតម្លៃព្រះអង្គទាំងការប្រណិប័តរបស់គាត់ទាំងការនិយាយរបស់គាត់ចាគាត់និយាយមួយម៉ាត់ណាក៏ដោយមានព្រះគង់នៅជាមួយសូមព្រះគង់នៅជាមួយនេះចាអញ្ចឹងសម្ដីរបស់បងអូមានស្អីថ្លៃថ្នូរចាជាបរិសុទ្ធដែលមានស្អីថ្លៃថ្នូរគោរពទៅកាន់អ្នកបម្រើដែលមិនមើងងាយមើលថោកឬក៏ចាគេហៅថាអ្នកឯងជាអ្នកបម្រើចង់និយាយភាសាអីក៏បានទេប៉ុន្តែអត់ទេនេះជាសម្ដីដែលខ្ញុំអាចរៀននិងសិក្សាបានអំពីបងអូមួយទៀតបរិសុទ្ធហេនសាំដែលគាត់គោរពចាគោរពការសម្រេចចិត្តរបស់រស់ណាបើអត់បានឆ្លងកាត់គេថាបានឆ្លងកាត់ប្រពៃនៃទំនៀមទម្លាប់ជំនឿទេបងអូក៏អត់បំពេញទៅរស់ដែរចាទោះបីនៅក្នុងដំណេកមួយគេហៅថានៅចុងជើងក៏ដោយចាស្អែកឡើងយើងមើលឃើញថាចាច្បាប់នោះក៏បានចាមានម្នាក់ដែលជាសាច់ញាតិចិត្តជាងបងអូហ្នឹងចាបានមកនៅចំពោះមុខចាគេថាមហាជនណាចាឬក៏ចាស់ទុំនៃសញ្ជាតិយូដាហ្នឹងចាបងអូនចង់ទិញដីណាអូមីដែលជាបងដែលជាស្វាមីរបស់ណាអូមីហ្នឹងដែលជាត្រូវសាច់ញាតិរបស់គាត់ហ្នឹងចាថាជាអ៊ំដឹងជាពូមិនដឹងទេប៉ុន្តែកាលណាគាត់ទៅទិញដីឬក៏គេហៅថាបងរំលោះដីអញ្ចឹងក៏ត្រូវទទួលយករស់ជាប្រពន្ធហើយកាលណាទទួលរស់ជាប្រពន្ធក៏ត្រូវបង្កើតជាពូជពងវងត្រកូលឲ្យទៅខ្សែខាងណាអូមីណាចាអញ្ចឹងចំពោះសាច់ចិត្តហ្នឹងគេនិយាយថាហេអត់ទេគាត់មិនធ្វើអញ្ចឹងទេព្រោះអីគាត់ចង់បង្កើតពូជពងវងត្រកូលរបស់គាត់ឲ្យទ្រព្យសម្បត្តិរបស់គាត់ក៏មានដែរអញ្ចឹងគាត់អត់ទេចាអញ្ចឹងក៏គេថាទម្លាក់ស្បែកជើងជាសញ្ញាបញ្ជាក់ថាអត់ទទួលទេអញ្ចឹងចាអត់ទទួលទេបងអស់ក៏មានឱកាសចាបងអស់ក៏ថាខ្ញុំព្រមទិញចាការដែលព្រមទិញនេះហើយបញ្ជាក់ថាគាត់ព្រមលួសចាឬក៏ចាទិញទាំងរស់យកមកធ្វើជាប្រពន្ធហើយបង្កើតបានជាពូជពងវងត្រកូលចាព្រះគម្ពីរចុងក្រោយក៏បានបញ្ជាក់ថារស់ចាបងអស់ក៏មានតំណែងជាមួយនឹងរស់ចាបង្កើតបានជាកូនប្រុស
ចាដែលបន្តជាពុយពងវងត្រកូលហើយនឹងព្រះគម្ពីរបាននិយាយបន្ថែមទៀតថាណាអូមីមើលឃើញអំពីព្រះអង្គកំពុងតែស្ដារឬក៏រៀបចំពុយពងវងត្រកូលគាត់ឡើងវិញចាអញ្ចឹងយើងមើលឃើញថាតាំងពីដើមដល់ចប់កន្លែងខ្លះបាននិយាយថាព្រះគម្ពីររស់គឺចាត់ទុកជាព្រះគម្ពីរមាសចាជាព្រះគម្ពីរដែលមានតម្លៃគ្រប់គ្រាន់ណាចាតែចេញទៅជាចង្កោមមួយនៃគ្រួសារចាមកវិញអស់អីអាលីងចាប៉ុន្តែនៅទំទាំងអស់អីអាលីងក៏មិនបានបោះបង់ព្រះដែរចានៅតែមានជំនឿនៅតែទុកចិត្តលើព្រះអង្គចាអញ្ចឹងព្រះអង្គមករៀបផ្លូវចារៀបផ្លូវយើងមើលទៅដូចអស់សង្ឃឹមហ្នឹងមែនទេចាมันស័កសមថាมันតំណងនឹងបាននឹងបរោះស្រស់សោះសង្ហារៀបចំឲ្យបរោះដែលដឹងអំពីសិលធម៌ដឹងអំពីប្រពៃណីជាអ្នកមានស្តុកស្ដំម្នាក់ដែរណាតែមកតាមម្ដាយក្មេកចារស់មកតាមម្ដាយក្មេកចាមិនរំពឹងឲ្យនាងសម្ដីបអោសមួយទៀតលោកអ្នកបអោសនិយាយថានាងជាស្ត្រីដែរស្មោះត្រង់ចានេះសម្ដីបអោសដែលពិតថានាងអត់ងាកទៅហ៎បរោះអ្នកមានឬក៏អ្នកក្រណាទេប៉ុន្តែនាងសុខចិត្តមកចាស់ធ្វើតាមម្ដាយក្មេកទាំងច្បាប់ទាំងប្រពៃណីទាំងសាសនាហ្នឹងដើម្បីស្ដារចាដើម្បីស្ដារនៅក្នុងវងតកូលពុយពងវងតកូលវិញចាដែលបងអូនបានសរសើរទៅកាន់រស់គឺជាចំណែកមួយដែលនាងមានភាពស្មោះត្រង់ចានាងអត់ទៅរកអ្នកណាប្រុសណាផ្សេងទៀតណាចាដែលមកផ្សារភ្ជាប់ពុយពងវងត្រកូលជាមួយនឹងញាតិសន្តានរបស់បងអូសវិញចាហ្នឹងអរគុណលោកអ្នកនេះជាអីដែលខ្ញុំរៀនបានសម្រាប់ព្រះបន្ទូលល្ងាចនេះចាក៏ចែករំលែកទៅកាន់លោកអ្នកចាពីប្រវត្តិក៏ដូចជាព្រះគម្ពីរនាងរស់ណាចែករំលែកប៉ុណ្្នឹងចាជួបគ្នាពេលក្រោយសូមព្រះអង្គប្រទានពរ